បង្គំដោយសេចក្តីសាទាំងខ្ញុំសូមក្រាបអភិវន្ទព្រះសង្ឃគ្រប់ជាន់ក្នុងលោកាដែលជាស្រែបុណ្យដ៏អស្ចារ្យនៃអ្នកជ្រះថ្លារាល់រាល់ប្រាណដោយគុណតេជះនមស្ការនៃត្រៃរតនាទាំងប៉ុន្មានទុកសោករូបភ័យកំបីខានសូមបានសុខសានគ្រប់វេលាបន្តបន្ទាប់អំពីកិច្ចនមស្ការដ៏សង្ខេបបែបខ្លីនេះទៅខ្ញុំព្រះករុណាអាត្មាភាពនឹងបានឱកាសនឹងលើកនៅសំណួរដែលមានការងឿងឆ្ងល់តណ្ដឹងសួរទៅប្រគុណជាម្ចាស់តែម្ដងពីព្រោះពេលវេលាយើងចេះតែខោញទៅហើយហើយការកម្មវិធីបុណ្យដែលយើងត្រូវធ្វើក៏យើងចេះតែសង្កេតពីនិតអាសូរនៅសង្ខាររបស់យើងណាទាំងអស់គ្នានឹងចេះតែវិវត្តទៅឲ្យញោមតាំងពីសក់ខ្មៅឥឡូវអំបិលអមរិកបដាឲ្យទាំងលោកអ្នកទេសនឹងក៏ចេះតែសរបដាទៅដែរដូច្នេះហើយអាយុសង្ខារវាមិនទៀងស្ថិតនៅក្នុងត្រៃលក្ខណ៍ទាំង3អនិច្ចំមិនទៀងទុក្ខំជាទុក្ខអនត្តាមិនមែនជារបស់ខ្លួនបើដូច្នេះគិតថាវាមិនទៀងសរេមានពេលធ្វើបន្ទុកអាហើយតែម្ដងប៉ុន្តែបានសំណាងកូនចៅប្រុសស្រីបសាបកើតមានពេលវេលារួមអីមេត្តាព្រមទាំងម្ដាយមីងនឹងឯងប្រុកធ្វើបន់ក្នុងពេលនេះជូនចំពោះគាត់អាហើយតាន់គាត់រស់រៀនមានជីវិតរស់នៅអនុថែឥឡូវជាបន្តទៅទៀតខ្ញុំកណាមានការងឿងឆ្ងល់ណាហ្នឹងហើយឆ្ងល់ហ្នឹងมันឆ្ងល់អីច្រើនទេឆ្ងល់ថាហេតុអ្វីបានជាមានបុណ្យចម្រើនបជនក្នុងទីនេះកើតឡើងអនុថែសូមអរតនីមកពីគេធ្វើសូមជ្រាបហេតុអីបានជាធ្វើសូមឆ្លើយកណាអ្នកមោតាសភិកិវតោរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតាសភិកិវតោរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតាសភិកិវតោរហតោសម្មាសម្ពុទ្ធស្សៈនមោការានុភាវេនៈសុវត្តិហោតុសម្បទាសូមនមស្ការថ្វាយបង្គំចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីប៉ុណ្ណេះនឹងចាត់ទុកថាជូនពរជូនជ័យញោមទាំង3ហើយកូនស្រីកូនប្រុសញោមញាតិទាំងអស់និងភ្ញៀវកតញ្ញូដែលមកជួបជុំជំនុំគ្នាក្នុងបញ្ញាសាលដ៏ត្រកាលនៃសាយនហៈសម័យថ្ងៃនេះអានឹងពរជ័យអាត្មាជូនណាស់ណាសូមឲ្យញោមញោមនឹងមានអាយុឲ្យវែងសុខភាពល្អកុំឲ្យឈឺកុំឲ្យលះហិតលះហៃចុកដៃឈឺជើងឈឺក្បាលក្បូងតសៃតសូងលោងតគៀកបោកបងកងពកអលោកកែវអលោកព្រះក្លងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមទឹកនោមជូរលើសឈាមលើសខ្លាញ់លើសកនលើសអាស៊ីតកងខ្សែប្រែប្រាស់ផ្លាស់ចេញពីរូបរាងកាយជំងឺទាំងឡាយកំកើតមានអីអាយុឲ្យវែងវែងទាំងអស់គ្នាទាំងប្រគុណម្ចាស់គ្រប់ព្រះអង្គនឹងក៏សាងភ្នួសបួសរហូតកំឲ្យអំណាចទឹកបានឲ្យសោះទាំងញោមញាតិនៅរហូតចាស់ព្រឹកចាស់ពេញកំឲ្យមានជំងឺប្រាថ្នាយ៉ាងណាឲ្យសម្រេចដោយសេចក្តីប្រាថ្នាងាករេបែមករកប្រគុណម្ចាស់ព្រះគ្រូកងរៃដីក្អមឆ្នាំងតាំងបារមីនៅភ្នំកងរៃក្រែងអីសីចូលបើអញ្ចឹងខ្ញុំកណានឹងឯងពោលពាក្យលើសលួសប៉ះពៀបារមីប្រគុណម្ចាស់កុំប្រកែប្រកាន់អីព្រោះខ្ញុំកណាថ្ងៃហ្នឹងដូចជារៀងមិនដឹងថាចាញ់ឆ្រាបដឹកគុណអីអាម៉េចទេមកដល់ភ្លាមមិនដឹងជាស្អីទេបាទចាប់តាដេញធ្វើឲ្យចង់ឲ្យឈឺពោះម្ដងដាក់ឆ្នាំទៅបាត់វិញតែសង្ស័យលេងជាមួយលោកលឹះលុះអីលោកណតាកាន់ដែរខ្ញុំឲ្យតែនិយាយឲ្យខុសសំណងឈឺតែខ្លួនលោកហ្នឹងឯងណតាលោកប្រកាន់ណាហើយលេមិនកុំប្រកាន់កណាអីណា
ចេះចាំនោះវាតិចទួចស្ដួចស្ដើងប៉ើងរាងបាយរៃវាសានោះក៏វាខ្ចីវៃក៏វាក្មេងសំឡេងក៏វាមិនល្អធေါ်ចេះចាំក៏វាមិនល្អិតប៉ុន្តែចិត្តក៏វាមិនល្អៀងប្រគុណឲ្យឲ្យឃ្លៀងឃ្លាតចាក់ប្រពុតតដីការចេះត្រង់ណាថ្លាថ្លែងសំដែងត្រង់នោះជួននឹងវាពេញចិត្តញោមប្រុសវាខុសចិត្តញោមស្រីហើយជួនទៅក៏វាត្រូវចិត្តខាងយាយតោះប្រតិខាងតាជួនទៅផ្គប់ខាងអាចារ្យខុសឲ្យខាងដូចជីជួនទៅផ្គប់ខាងនារីខុសឲ្យខាងបុរសដូច្នេះហើយប្របាកនឹងផ្គប់គុណណាស់បើអញ្ចឹងទេសូមអនុគ្រោះញោមញាតឲ្យសន្តោសដល់អាត្មាជ្រុលខ្លួនអង្គុយមកប៉ុណ្ណេះរហើយអាត្មាប្រហោងពោះតាំងពីថ្ងៃញោមក៏ដាក់ទឹកឲ្យអាត្មាទេពីម៉ោង3ចប់ម៉ោង5យ៉ាងណាចេះតែប្រហោងពោះឯងទៅលេង2ម៉ោងនឹងបានអីទេហើយឥឡូវជ្រុលខ្លួនចូលអង្គុយស្ដាប់លោកទេហើយចេះតែលើកកម្លាំងចិត្តលោកទេកើតក៏ដោយមិនកើតដោយស្រស់មួយតន់លចប់តាំងណាញោមណាកំអាងាកមើលចាស់មានតន់អស់ហើយតាមមើលតន់អស់ហើយនៃព្រោះបដ័យមិនព្រោះបដ័យចេះតែធ្វើមុខធ្វើមាត់ឲ្យដូចកំពុងតែព្រោះចឹងណាយល់បដ័យមិនយល់បដ័យធ្វើដូចកំពុងតែយល់ណាស់ចឹងថាអាត្មាហ្នឹងមានកម្លាំងចេះតែបាច់ទៅដែរកុំឲ្យយល់មិនយល់ឲ្យចេះតែកេះគ្នាខ្សឹបខ្ទៀវខ្សឹបខ្ទៀវអាត្មាខូចអារម្មណ៍ជួអែមតាមមិនហើយបាទញោមញាតអនុគ្រោះហើយនឹងឆ្លើយតបប្រគិនប្រគុណជាអង្គម្ចាស់ដែលទេវតាថែអាសាមិនឲ្យសឹកបានមួយជីវិតនេះឯងសូមជ្រាបថាហេតុអីបានជាគេធ្វើបុណ្យចម្រើនប្រជញ្ញសួរថាចឹងឯងមិនថាហេតុអីបានមានបុណ្យចម្រើនប្រជញ្ញខ្ញុំកណាស់ថាមកពីគេធ្វើបានមានបើគេមិនធ្វើមិនមានទេបុណ្យនឹងណាអង្គម្ចាស់សូមជ្រាបសាធុចុះហេតុអ្វីបានជាគេធ្វើអនុថែសូមឆ្លើយចុះមិនស្ដាប់មិនសួរកុសចៅម្ចាស់បុណ្យហេតុអីបានធ្វើអាហ្នឹងមកពីចិត្តសទ្ធាបញ្ញាកាភញអលឹករបស់កូនចៅម្ចាស់ទានប្រធានបុណ្យសូមជ្រាបសាធុដោយសារកាភញរលឹកហើយក្រុមគ្រួសារញោមនីមញោមរ៉ាន់ញោមលីអីនឹងធ្វើបុណ្យរឿយរឿយញឹកញឹកគេស្គាល់ឈ្មោះទៀតគេស្គាល់វិញវិញញោមអាសាអើតវត្តក៏ញឹកឥឡូវឲ្យអនុថែអធិប្បាយបកស្រាយឲ្យសមហេតុផលទីទៀតទៅមើលហេតុអីបានជាធ្វើបុណ្យចម្រើនបជននឹងអនុថែសមវិសាជនីខ្ញុំកណាបើឆ្លោយទៅខុសសូមជួយកែឲ្យត្រូវបើឆ្លោយខុសផ្លូវសូមជួយតម្រង់បើឆ្លោយទៅនឹងវាខ្វះសូមជួយបំពេញហើយបើសិនជាខ្ញុំកណាអត់ចេះហើយឬក៏ចេះសពេចសពិលវាត្រឡប់ទៅវិញហើយបើសិនជាខ្ញុំកណាឆ្លោយមិនចេញឆ្ងល់ខ្លួនឯងសូមសួរដែរប្រគុណម្ចាស់សួរអញ្ចឹងក៏បានដែរប៉ុន្តែខ្ញុំកណាចង់សួរមិនតិចថាតើប្រគុណម្ចាស់ចង់ទៅគង់នៅវិមានសួរដែរឬអត់នៅឯណាចេះវិមានសួរបើនៅឯលើនោះចង់មកតាមផ្លូវជិះឡានមកអាផ្លូវយើងអង្គឌួងនេះផ្លូវលេខប្រមាណនេះផ្លូវថ្មីផ្លូវឈូកនេះផ្លូវវាដងមកឈូកនេះណាពីដើមហៅតែផ្លូវអង្គឌួងឥឡូវដឹងគេហៅថាម៉េចអញ្ចឹងណាមកអាផ្លូវហ្នឹងឃើញវាមានសួរមួយនៅជើងភ្នំប្រគុណម្ចាស់ចង់ទៅនៅក្នុងហ្នឹងឲ្យអត់អេតលស៊ើបសួរឲ្យដឹងហេតុផលហ្នឹងវាមានសួរហ្នឹងគេដាក់អីខ្លះតែចង់ដឹងថាប្រគុណម្ចាស់ចង់អាយុវែងហើយចង់អាយុខ្លីឲ្យវាចប់រឿងចង់វែងបើប្រគុណម្ចាស់ចេះចង់វែងគេនឹងក៏ចង់ឲ្យម៉ែឪគេបានអាយុវែងដែរបានគេធ្វើបុណ្យចម្រើនប្រជញ្ញសូមជ្រាបសាធុអអញ្ចឹងមានន័យថាដឹងគូលបំណងកូនចៅប្រុសស្រីភាសាបកើតហើយចុះហេតុបច្ច័យអ្វីទើបធ្វើឲ្យអាយុនឹងបានវែងហើយអ្នកខ្លះគេចង់វែងដែរប៉ុន្តែបានជាខ្លីទៅវិញអនុថែអញ្ចឹងហេតុបច្ច័យអ្វីធ្វើឲ្យអាយុវែងហេតុបច្ច័យអ្វីធ្វើឲ្យអាយុខ្លីសូមបកស្រាយអ្នកអាយុវែងនឹងមកពីមនុស្សនឹងក្រនឹងស្លាប់ហើយអ្នកអាយុខ្លីមកពីឆាបស្លាប់សូមជ្រាបអឺឡើយអញ្ចឹងស្រួលស្ដាប់ហើយស្រួលយល់ទៀតយំណា
តើនៅយូរមកទៅវាខ្លីមែននឹងឯងឆ្លោយចឹងទទួលបានប៉ុន្តែអត់តន់យកទេសុំឆ្លោយមកសាទៀតមកមើលអនុថែសុំវិសាជនីកណ្ណាដូចឡានចឹងវានៅបើកកើតវានៅបោលទៅមុខកើតវាមានប្រេងម៉ាស៊ីនវាក៏នៅល្អតកង់វាក៏នៅប៉ាកែកង់វាក៏ល្អវាចេះតែបោលតែវាអស់ប្រេងវាឈប់តាមផ្លូវហើយហើយតែវាខូចម៉ាស៊ីនក៏វាឈប់ដែរមនុស្សនឹងអញ្ចឹងដែលរស់នៅបាននឹងអាភ្លើងធាតុទាំង4ដីទឹកភ្លើងខ្យល់រូបរាងកាយនឹងនៅមាំទាំល្អប្រគុណម្ចាស់រួចគ្រឿងប្រេងគឺគ្រឿងបុណ្យគ្រឿងកុសលហ្នឹងក៏វានៅល្អគ្រឿងចំណីអាហារហ្នឹងក៏គ្រប់គ្រាន់ចំហាយបុណ្យហ្នឹងល្អបើនិយាយប្រៀបធៀបជាមួយម៉ាស៊ីនឡានគេហៅថាវាមាន4ដំណាក់កាលណាខ្មែរយើងថាមនុស្សយើងរស់ដោយសារធាតុ4គឺធាតុដីទឹកភ្លើងខ្យល់អាឡានក៏មាន4ដំណាក់កាលដែរអាមួយបង្ហាប់ខ្យល់ក្នុងសិលាំងហើយអាមួយទៀតទៅវាផ្ដល់ប្រេងអាមួយទៀតទៅវាផ្ដល់អាទិគ្វីផ្ដល់ភ្លើងហើយអាមួយទៀតវាផ្ដល់ចង្វាក់អាបអាកាមហ្នឹងដោយអាបេះដូងយើងដូចដាក់អញ្ចឹងអញ្ចឹងវាត្រូវតែចង្វាក់នេះហ្នឹងឡានហ្នឹងវាជារធឹមមុខមនុស្សយើងអញ្ចឹងដែរអាបេះដូងនោះក៏វាជាបាច់ឈាមរត់ពេញខ្លួនអាសួតនោះវាបើកខ្យល់ចុះឡើងចុះឡើងហើយអាពវៀនហ្នឹងវាចេះតែដូរអាចំណីចាស់ផ្លាស់អាចំណីថ្មីហើយអាកម្ដៅហ្នឹងក៏វាចេះតែស្អំឲ្យខ្លួនទឹកមានគ្រប់គ្រាន់ប្រគុណម្ចាស់រស់ហើយអានេះយើងនិយាយពីកតារូបធាតុប៉ុន្តែបើយើងនិយាយពីនាមធាតុវិញប្រគុណណាយអ្នកដែលនៅរស់រៀនមានជីវិតអាស្រ័យបន់តអស់បន់មិនរស់ទេខ្ញុំកណាមើលឃើញក្នុងគម្ពីរពុទ្ធសាសនាលោកថាអ្នកស្លាប់មកពីហេតុអីគេថាស្លាប់មាន4អាយុខយៈមរណៈស្លាប់ដល់អស់អាយុមានន័យថានិយាយអត់នៅបាន1000ឆ្នាំទេយ៉ាងច្រើនអាត្មាអីហ្នឹងមិនត្រួតមិនបាន500ឆ្នាំផងទេក៏មិនដឹងតែវាអស់អាយុស្លាប់ហើយហើយទី2គេថាស្លាប់ដោយសារអស់បុណ្យគេហៅថាកម្មខយៈមរណៈស្លាប់ដោយសារអស់បុណ្យអាយុនៅមានន័យថាទ្រពនៅមានរូបរាងកាយនៅស្រស់ស្អាតប៉ុន្តែមនុស្សនឹងអត់ទៅខំធ្វើបុណ្យប្រមាណទេគិតទៅពីលោកតែម្យ៉ាងអត់មានបុណ្យកុសលជួយសោះច្រើនតែស្លាប់ចោលទ្រពទៅវិញនេះទី2អស់បុណ្យទី3អស់ទាំងអាយុអស់ទាំងបុណ្យតំណាល់គ្នាស្លាប់ឯទី4កម្មពៀវាចូលមកកាត់ផ្ដាច់ប្រគុណម្ចាស់ដល់យើងមានកម្មពីមុនមកយើងអត់បានធ្វើកិច្ចដូចជាពូនភ្នំខ្សាច់ដូចជាធ្វើបុណ្យចម្រើនប្រជញ្ញរំលោះរំលៀងមានសោតធរយេកេមានសោតអទិសកសលដល់សត្វអីដែលវាដាក់ទំនាយយើងណាឲ្យវាសាទំនាយនឹងចេញវិញកុំឲ្យវាដាក់ទំនាយយើងកុំឲ្យជាប់ប្រដាសាទៅនឹងអាយុវែងយើដល់ឲ្យយើងវាអត់បានធ្វើអញ្ចឹងវានៅជាប់អកម្មពីណាដូចគេថាឈាមស្រែកស្បែកថៅនឹងវានាំអាយុខ្លីអញ្ចឹងស្លាប់ដោយហេតុ4យ៉ាងបើយើងនិយាយពីការថែរក្សាអាយុវិញចង់ឲ្យបានអាយុវែងនឹងឯងតើមនុស្សនឹងថែរក្សារបស់5យ៉ាងទី1ត្រូវថែរក្សាខ្លួននឹងឲ្យសបាយជានិច្ចញោមឲ្យកុំឲ្យកើតទុក្ខមុខក្រៀមក្រំអាយុខ្លីបុរាណគេថាឈើបៀមទឹកឆាប់ពុកមនុស្សតែបៀមទុកឆាប់ស្លាប់ហើយចំណាំមើលទៅតែយាយណាទឹកភ្នែកយប់ទឹកភ្នែកល្ងាចឃើញតែយំឃើញតែយែកឃើញតែស្រែកឃើញតែទួញឃើញតែត្អូញឃើញតែងោកក៏មកឈូសទុកឲ្យហើយទៅគ្មានយូរទេស្វាត់ទៅដល់ថ្ងៃអេតិតម្ដងដូច្នេះហើយពេទ្យក៏ជួយមិនឈ្នះដែរតែកើតទុកខ្លាំងនោះវាទៅហើយត្រឹបអញ្ចឹងទី1សបាយតោះលើធ្វើឲ្យសបាយតាមក្មេងសបាយតាមចាស់សបាយក្មេងសបាយធំបាស់សបាយចាស់សបាយធ្វើបន់ហើយទៅយកចាស់ចំណាស់ប៉ុណ្ណេះទៅសបាយធំបាស់ជាមួយក្មេងព្រោះអាយុខ្លីហ្នឹងបានបុរាណលោកទុបស្កាត់ទុបថាទី2សះបាយេមកតាំងជានេតិឲ្យដឹងប្រមាណក្នុងការសបាយតើសបាយហួសកំណត់អាយុខ្លីហួសព្រំដែនឃើញក្មេងគេដាក់ disco ណាញីកែងជើងធាក់ដីឯងទៅធាក់ដីគេដែរតែ2-3បត់លាក់ណាត់យល់ណាត់ប្របាក់គេតែងទៅឈួសរោមអាយុខ្លីបើដូច្នេះហើយចង់ទៅប្រហោះឡានប្រហោះម៉ូតូគេភ្នែកក៏មើលមិនច្បាស់អានឹងក៏អាយុខ្លីបានជាលោកធរទី2ឲ្យទប់ស្កាត់ការសុបាយធរទី3បរិណតៈភោជិគេថាស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃបើស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តអាត្មាស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃនឹងដោះស្រាយបានខ្លះផងអាស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តហ្នឹងអាត្មាក៏វាមិនដឹងដែរព្រោះអាត្មាមិនដែលមានប្តីនិយាយត្រង់ណាញោមអស់ពីពោះពីតុងដែលមានប្តីគេម្ដងនេះឃើញតែស្ដៀកសពុតមែនណាប៉ុន្តែដែលមានទេណា
អាត្មាទៅស្រុកគេចេះតែភ័យអារឿងសុពតនឹងដែរបលិស្រុកគេកាចេះតែខុសច្បាប់គេចាប់ភ្លាមដល់ឡាទៅបន្ទប់ទឹកគេគូររូបមកខាងភ្លៀកខោមកខាងភ្លៀកសុពតឯងទៅខុសច្បាប់គេមិនចេះបើតាមច្បាប់ឯងភ្លៀកសុពតគេត្រូវទៅអាខាងសុពតទៅយូរមិនចេះនេះទៅអាខាងនោះគឺព្រះយ៉ៃសញ្ញោដៃទៅឯនោះឯនោះភ្លៀកខោអញ្ចឹងអាត្មាភ្លៀកសុពតមែនប៉ុណ្ណឹងដែលមានប្តីទេអាស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃហ្នឹងមានន័យថាបើចង់រស់ឲ្យបានយូរប្រយ័ត្នចំណៃអាហារណាញោមកុំឲ្យវាលើសពេកល្មមល្មមបានហើយបើថាតាពីមដាច់ទេកុំយំយំទេអីណាប្របោប្របៀអីខ្លះទៅលេងញុំញុំលេបញុំញុំលេបចំអាឆ្អឹងមួយទៅតឹងកផ្លាប់លៀនផ្នែកផ្លែដូចតកែក្នុងរូងអស័យវានាំឲ្យអាយុខ្លីអាត្មាធ្លាប់ទៅប៉ុនមានសពយ៉ាងអស់ឲ្យញោមឲ្យស្លាក់ក្របមានស្លាក់ក្របទលេនស្លាក់ក្របសៅម៉ាយអីក៏មានស្ទះស្លាប់តញយដែរធរទី4ចង់ឲ្យបានអាយុវែងកាលចារីហាត់ប្រាណខ្លះហាត់ប្រាណមានន័យថាដើរស្គាល់កាលពេលវេលាខ្លះហើយយើងចាស់ហើយបើថាទៅណាមកានេះដើរក្នុងផ្ទះនឹងចុះឡើងចុះឡើងកុំចុះក្រមឆ្ងាយទីខ្លាញ់វិញហូបផ្ទះហើយបើចង់លើកដៃលើកជើងតារាងតាត់លិចតាត់កើតទៀតទុកខ្លួនឲ្យជាប់ញោមមកប្រយ័ត្នតថាយជើងល្អដួលផាត់ឲ្យលោកព្រះទទួលមកពីលោកទេនាំភ្លើងណាហើយធម៌ទី5ចង់ឲ្យបានអាយុវែងសមាធិសាលណាញោមមនុស្សណាមានសាលអាយុវែងណាស់ប្រមចារីនេះហេតុការពីអាយុវែងនិយាយពីធម៌អញ្ចឹងបើមនុស្សយើងនឹងមានវែងមានខ្លីមនុស្សណាដែលមិនតន់ត្រូវស្លាប់មនុស្សនឹងអាយុវែងពិខុមួយអង្គលោកចង់ស្លាប់ញោមលោកភុញនឹងអាយុហូបបាយឆាន់បាយល្ងាចឡើងយប់ឡើងសឹងភ្ញាក់ឡើងព្រឹកឡើងទៀតមួយថ្ងៃមួយថ្ងៃដូចតែអាដាលគ្មាននេះលោកចង់សុគតទៅមកនឹងធ្វើម៉េចលោកទៅលេងពស់វិញអាពស់វិញចាស់អាពស់នោះវាមិនចៃចាស់ដល់ឡើយវាមិនចៃចាស់ចាប់ពស់យកមកដាក់ដៃឲ្យចាស់យកមកញុលជាមួយដៃអាពស់នោះវាមិនចាស់ទៀតចាប់បង្ហាមាត់ពស់នឹងឲ្យខំវាមិនខ្ចីខំទៀតហេតុតែអាយុលោកនៅថ្លៃណាញោមឯញោម3នាក់ហ្នឹងចង់យកពស់មកពិសោធន៍ប្រាក់មើលណាញោមផងនោះយកតែពស់មកពិសោធន៍ដឹងណាអាយុវែងបើថានិយាយអាយុវែងពស់វាមិនធ្វើអីទេកំភៃខ្លាចពស់ឯនោះបើថាអាយុវែងពស់មិនធ្វើអីទេមកដូចលោកមិញចឹងមនុស្សខ្លះអត់តន់ត្រូវស្លាប់ទេអាហ្នឹងមកពីគេមានបន់ត្រត្រង់មានរឿងណែបរោះម្នាក់ជាពាក់លុយគេច្រើនប្រលុយសងគេមិនបានសោះបែកគំនិតចង់រត់ផ្លាប់ហើយញោមស្គាល់ផ្លាប់អត់អ្នកស្រុកអ្នកភូមិមិនសូវហៅផ្លាប់ទេហៅងាប់គាត់ថាចង់ងាប់មិនចង់រស់ទេគាត់បែកបនហៅថ្មងជាពាក់គេគេទីលុយរត់ឡើងឯងគ្មានលុយឲ្យគេទេយំបបាលុយមកយកមកមកយកជីវិតមកបយំបបាលបច្ចៈតឡោកក៏បានបយំបបាលបកាលុយមកយកមកហៅស្រែកចុះស្រែកឡើងយំបបាលដើររាល់ថ្ងៃហ្នឹងយើងអត់ដឹងឯងយំបាត់ដើរក្បែរក្បែរយើងនឹងចាំមើលតែនានសំបាបគ្រប់ងានយកទៅដល់ថ្ងៃនេះយំបបាលដើរមករាល់មើលពីណាដែលប្រមាថការពៀនមើលងាយម៉ែមើលងាយឪអីធ្វើអំពើបាបដល់កំណត់យំបបាលនឹងយកទៅឥឡូវដល់រមមិនទាន់ឃើញចាប់ស្អីនេះកំពុងទៅហៅឲ្យយំបបាលមកយកជីវិតខ្ញុំទៅតំណែងខ្លួននឹងឃើញភ្នែកស្រស់ដល់តែឃើញភ្នែកស្រស់យំបបាលថាណែចៅហៅតាមកមានការអីថាលោកតាអើយខ្ញុំវាមិនចង់រស់ទេតែអ្ហ្មិចបានមិនចង់រស់គេចង់រស់រត់ឯងចង់ស្លាប់ខ្ញុំចង់តែស្លាប់ទេហេតុអីជាពាក់លុយគេច្រើនពេកអត់តន់ដឹងអាជាពាក់លុយគេហើយអត់សងស្លាប់ហ្នឹងអាហ្នឹងកើតមកខ្ញុំពង្រើគេដឹងប្រមាណជាតិទេណាយំបបាលប្រាប់ថាណែឯងអាយុវាមិនតន់ត្រូវស្លាប់ទេកុំភ័យទៅដល់ថ្ងៃគង់ទៅវាស្លាប់ទេឥឡូវណែឯងមិនតន់ត្រូវស្លាប់ទេយកกระดาษមកកត់ទៅខ្ញុំប្រាប់ឆ្នាំឲ្យប្រាប់ឆ្នាំនេះឆ្នាំនេះទៅសេទៅណែឯងទៅរកស៊ីយកអាឆ្នាំហ្នឹងទៅលក់ដូរស្រាប់តែលក់ដាច់ទៀតឆ្នាំហ្នឹងដាច់ព្យាបាលជំងឺគេជាសងគេរួចអស់លបើកក្រញោមមានទៅមកស្រុកមកភូមិហ្នឹងមានដាច់គេកើតជាមហាសិទ្ធិហ្មងមានណាដល់ទៅពេលមានបានយូរពេកទៅវាលែងចង់ស្លាប់ហេចាយំបបាលនៅពេលគាត់ចាស់មែនទែននៅតែ7ថ្ងៃទៀតដល់ថ្ងៃស្លាប់ក៏មករំលឹកថាគាត់នេះពីដើមចង់ស្លាប់ដល់តែមានទ្រព្យសម្បត្តិច្រើនលែងចង់ស្លាប់ហើយអត់ដែលធ្វើបុណ្យធ្វើទានទេឥឡូវនៅតែ7ថ្ងៃទៀតដល់ថ្ងៃគាត់ស្លាប់ហើយទៅប្រាប់គាត់សិនក្រែងគាត់ធ្វើបុណ្យខ្លះទៅគាត់រស់បានវែងហើយកើតជាមនុស្សកើតជាទេវតាវិញក៏មកបង្ហាញខ្លួនថាណែចៅអង្កាលមុនថាចង់ស្លាប់ប៉ុន្តែវាមិនតាន់ដល់ពេលឥឡូវដល់ហើយ7ថ្ងៃទៀតដល់ថ្ងៃស្លាប់ទៅចៅឯងខំធ្វើបុណ្យទៅអាចជួយបានអាចមកកើតជាមនុស្ស
อาจรู้อายุแวงอาจทายระซาตรอบนั่งชายบ้านโตตัวเตี้ยสบายให้ใบชายไอ้ยอดเพื่อบอลนี่สลับจอตรอบถึงอ่อนนั่งเปิดไงเตี้ยดองไงสลับไปนะกรณ์ท่าปะเนะบัดคลุนปุ๊บมาปังฮันสมอลมาเพลย์จังอ่ะหยุดนั่งบาร์ดน้องใบกุมนัดบ่อันเนื้อตรอบนั่งสลับอันเป็นเนื้อตรอบเซ็งปลุกตรอบนี่ก็ไล่นี่จะสลับยมบาบาลมาโยอันเนื้อตันนั่งจังอันเตอร์ตรอบเซ็งยมบาบาลมันดังได้หมดสมดโดยตรอบโยมจังยกล้างประบุลประพ้นประบุลก้นจูนตรอบดักสเปิลยึงจูนตรอบดักสเปิลทั้งอ้อจับตุ่มล้างขะดองปอจ่อจังเตอร์เอาง่ายเตอร์ตรอยมาคางทั้งนอกก้มเอายมบาบาลมารอคืนปมเปิลยกครุบปมเปิลไงสะปึงได้ลอยตามาโลกนั้นบอกบอกจอล้างจอล้างสลับแต่ชูเมาแต่มองอยู่มาจอดชูชูอัตราปนัยไวปะหาสะปึงเล็กเล็กสลับปะตังอตังพระใดตังปปนตังโกนตรอบสมบัติเนื้อบาดสมบัติได้โยมเมื่อไงรถกิดมันรู้แต่ดังไงสลับรถกิดมันกิดมันรู้จริงให้เนี่ยเชี่ยเยี่ยมรถกิดนั่งมวยนะสมัยเปรียនៅមានម្នាក់ទៀតញោមញាតខ្លះគាត់ចាំនាងម្នាក់ឈ្មោះរេវតីប្រពន្ធនន្ទយឧបាសកប្តីធ្វើបុណ្យសន្ទានច្រើនកសាងសាលាថ្វាយព្រះពុទ្ធស្លាប់ទៅទៅកើតឋានសួគ៌ទៅហើយនៅសល់ប្រពន្ធប្រពន្ធលោកធ្លាប់តែមកបិណ្ឌបាតផ្ទះនឹងលោកធ្លាប់តែចេញចូលប្រាប់ទៅលោកមកស្ដីឲ្យលោកថ្មងនេះលោកលោកឈប់មកផ្ទះនឹងលែងមានពីណាដាក់ចង្ហាន់លែងមានពីណារាប់អានលោកទៀតឯងចាប់ពីថ្ងៃនេះទៅឈប់មកឈប់អីទៅដេញលោកឲ្យអស់អាសាលានោះទៅរុះយកវិញរុះយកសាលារុះយកអីប្រមាថកាត់ពៀនដល់ភិក្ខុសង្ឃអង្កាលប្តីនៅចេះទៅរាប់អាននោះដល់ពេលនៅសល់7ថ្ងៃទៀតដល់ថ្ងៃស្លាប់យមបបាលមករំលឹកទៀតថាណែនាងប្តីប្តីទៅកើតឋានសួគ៌ហើយដោយសារធ្វើបុណ្យច្រើនឯនាងនឹងអត់ដែលធ្វើបុណ្យអីហើយប្រមាថកាត់ទានច្រើនឥឡូវនាងនៅតែ7ថ្ងៃទៀតនាងត្រូវស្លាប់ហើយបើនាងធ្វើបុណ្យនាងអាចរស់រានមានជីវិតអាចបុណ្យជួយឲ្យកើតជាមនុស្សទេវតាសំខាន់នាងអាចទៅជួបប្តីនៅឯនោះណានាងមកព្រៃអញមិនជឿគាត់ទៅប៉ុណ្ណឹងបាត់ស្មោលយំបបាលទៅវិញទៅដល់ថ្ងៃទី7ឬយើងប្រហោងពោះគេថាថ្ងៃហ្នឹងថ្ងៃអញស្លាប់ដើរខ្ទាស់កលឹះទ្វារចិត្តឯងហ្នឹងដាំបាយហូបឲ្យឆ្អែតខ្ទាស់កលឹះស្វាកលឹះពងអួយអីទាំងអស់អង្គុយកដារផ្ទះចាំទំទុកទល់មួយយំបបាលយំបបាលហើយជាងផ្ទះចូលខ្ញុំចាប់ដើមដៃមកខាងម្នាក់ហោះវឹងយកទៅមិនតាន់យកទៅនៅរੂនេះយកទៅឋានសួគ៌ទៅបង្ហាញដល់ប្តីអាហ្នឹងរឿងខាងផ្លូវក្នុងហ្នឹងគេហែកជាងផ្ទះចាប់ដើមដៃយកទៅប៉ុន្តែបើខាងក្រៅយើងទៅមើលដឹងត្រឹមថាកៀងបេះដូងឬខ្យល់កស្លាប់ហើយតែដល់បង្ហាញប្តីប្តីគេកំពុងទៅអង្គុយជាមួយប្រពន្ធថ្មីថ្មីគេស្អាតស្អាតនៅឋានសួគ៌នឹងគេកំពុងសប្បាយក្អាកក្អាយប្រពន្ធគេស្អាតស្អាតណាស់ញោមណាស់ស្រីស្រីឋានសួគ៌តាមកាពីថាស្អាតស្អាតជាងអាត្មាឆ្ងាយណាស់ហើយដល់លាននាងទៅឃើញប្តីម្បប្តីតែហ្មងបងឲ្យជួយខ្ញុំផងបងគេយកខ្ញុំទៅនៅរੂឥឡូវហើយបងជួយខ្ញុំផងប្រាប់តែប្តីឯនោះមិនបានជួយទេងាកមកស្ដីឲ្យបន្ថែមថាណែមឹងអបលៈពោះពេលហើយនាងយើងបានដឹកនាំនាងឲ្យខំធ្វើសិលនាងមិនដែលធ្វើទេឲ្យនាងធ្វើទៀននាងមិនធ្វើទេឲ្យធ្វើបុណ្យនាងមិនដែលធ្វើទេឲ្យស្ដាប់ធម៌ក៏នាងមិនដែលស្ដាប់នាងបានជេរផ្ទិចផ្ដាសាភិក្ខុសង្ឃព្រមទាំងប្រពុតនាងហ៊ានទៅរស់សាលាដែលគេថ្វាយព្រះទៀតនាងបានកសាងបាបកម្មធ្ងន់ណាស់ខ្ញុំអស់និស្ស័យជួយនាងបានហើយនាងទៅតាមយថាកម្មចុះយំបបាក់បត់ចកោតវេលត្រឡប់ទៅវិញដាក់ក្នុងនរកទន់សពថ្ងៃបាទខ្ញុំមើលទៅនឹងអញ្ចឹងបានថាដល់ថ្ងៃស្លាប់ស្លាប់អញ្ចឹងប្រគុណម្ចាស់សួរខាងដើមនោះហេតុអីបានមានអ្នកអាយុវែងអាយុខ្លីខ្ញុំកណាឆ្លើយថាមកពីមានបុណ្យត្រត្រង់បានអាយុវែងអញ្ចឹងហើយបានជាកូនចៅទាំងអស់នេះខ្លាចម្ដាយខ្លាចយាយអស់បុណ្យបុណ្យគាត់ខ្សោយបានគេធ្វើបុណ្យបញ្ចូលឲ្យគាត់ដោយអតីតយើងប្រើភ្លើងអាគុយអញ្ចឹងវាអស់ភ្លើងបញ្ចូលភ្លើងថែមប្រើទឹកពីងទៅខ្លាចវាអស់ទឹកបញ្ចូលទឹកបន្ថែមហើយដល់យើងរស់នៅកំពុងប្រើបន់ខ្លាចអស់បន់បញ្ចូលបន់បន្ថែមបានជាកូនចៅគេធ្វើបន់ចម្រើនប្រជជនដូចសពអាយុសពបន់បញ្ចូលបន្ថែមឲ្យគាត់រស់បានវែងអញ្ចឹងណាប្រគុណម្ចាស់ព្រះគ្រូកងរៃដីក្អមឆ្នាំងដែលទេវតានឹងថែអាសាមិនឲ្យសឹកបានមកជីវិតដល់ចម្រើនសុំជ្រាបឆេកោកឡោសេអនុថែឆ្លាតណាញោមអត់តន់ហ៊ានសាធូបឯកន្លែងហ្នឹងណាញោមទុកសិនណាឥឡូវញាតិញោមជួលច្បាស់ហើយ
មានបនច្រើនអានឹងនៅបានយូរហើយតែខ្វះបនហើយតោះសពបន្ថែមហើយសពបនអានោះថែបានប្រាពិធីសពណាចម្រើនបច្ចុប្បន្នហ្នឹងប៉ុន្តែដឹងតែវិធីទី5មាន5របៀបដែលអនុថែបានលើកឡើងមកហ្នឹងមានធ្វើខ្លួនឲ្យសប្បាយជាដើមចុះមួយផ្នែកទៀតដើម្បីចង់ឲ្យអាយុហ្នឹងបានវែងបន្តទៀតក្រៅអំពីធម៌ទាំង5បាញ់មិញដូចអនុថែបានលើកឡើងនោះតើធ្វើយ៉ាងម៉េចខ្លះទៀតទើបបានអាយុហ្នឹងវែងតទៅទៀតអនុថែសូមវិសัจជនីបញ្ចូលធម្មពលហើយញោមនោះដាក់ឲ្យ2ម៉ោងញោមនិមថាមិនដឹងបានអត់ទេណាគេមិនហៅធម្មពលទេគេហៅឆានទឹកក៏ស្រុកនោះហៅធម្មពលស្រុកដេកុនឆានទឹកគេហៅបញ្ចូលធម្មពលណាញោមណាហើយបើសិនជាទៅងូតទឹកប្រហែលគេថាទៅងូតធម្មពលហ្នឹងមើលទៅបើថាទឹកឡើងលិចវាលអីគេថាអូធម្មពលលិចពេញវាលអស់ហើយបើឈប់ពេញទឹកតាមផ្លូវអីញោមមើលញោមមានធម្មពលលួតហើយអាត្មាពេញធម្មពលមកយូរមកសង្ស័យគេយកអគុយមកឲ្យទេប្រគុណជាអង្គម្ចាស់ដើម្បីឲ្យបានអាយុវែងការបប្រតិបត្តិដតីផ្សេងពីនឹងក៏មានទី1អាយុវែងដោយការគោរពញោមចំណាំមើលថាមនុស្សមាន2ប្រភេទមនុស្សដែលចេះគោរពនិងមិនចេះគោរពអ្នកដែលប្រមាថប្រពុតថាប្រមាថតោមច្ចណោប្រទាំងអ្នកណាប្រមាថគឺធ្វើប្រហែសអ្នកនឹងកំពុងឈានជើងចូលផ្លូវស្លាប់អាយុខ្លីអ្នកដែលប្រមាថឈ្មោះថាស្លាប់ហើយប្រពុតត្រង់សំដែងអញ្ចឹងថាអ្នកប្រមាថឈ្មោះថាស្លាប់ហើយប្រមាថតាមតាមេតាអ្នកដែលប្រមាថហ្នឹងប្រមាថតាយថាតថាមេតាបមាទោមច្ចណោបតាំងអ្នកដែលប្រមាទឈ្មោះថាជាផ្លូវនៃសេចក្តីស្លាប់រួចអ្នកដែលគោរពបានអាយុវែងនៅក្នុងពររបស់ព្រះពុទ្ធដែលយើងហៅថាពុទ្ធពរព្រះអង្គទ្រង់សម្ដែងថាអភិវាទនៈសីលេសនិច្ចំវុទ្ធាបច្ចាយណោចតារោធម្មាវត្ថន្តេអាយុវណ្ណោសុខังពលាំងថាពរនោះវាមាន4អាយុវែង1សិក្ដីសុខមួយកម្លាំងមួយណាពណ៌សម្បល់កាយមួយរមែងចម្រើនដល់ណាដែលចេះគោរពអញ្ចឹងយើងកុំឲ្យច្រឡំយើងយកតែខាងដើមមួយថាអាយុវែងនឹងរមែងចម្រើនដល់ណាដែលមានសិក្ដីគោរពគោរពណាគោរពអ្នកដែលមានអាយុច្រើនជាងយើងគោរពអ្នកមានសិលគោរពចាស់ព្រឹទ្ធាចារ្យមនុស្សនឹងឯងអាយុវែងទៅណាមកណាឲ្យតែចេះគោរពអរុគអរិយអនត្តាម្ចាស់ទឹកម្ចាស់ដីតាំងពីចូលព្រៃព្រឹក្សាចូលភ្នំអីចេះបួងសួងចេះសុំជាពិសេសបុតដៃបុតជើងអីយើងសុំគេប្រសិទ្ធតែកន្លែងមានអមនុស្សនៅថែអាសាតែយើងសុំអញ្ចឹងយើងចេះគោរពអញ្ចឹងអាយុវែងអញ្ចឹងធម៌មួយអ្នកណាប្រកែគោរពអាយុវែងហើយអ្នកប្រមាថមើលងាយគេច្រើនតែអាយុខ្លីនេះទីមួយទៀតណាញោមមកបែបទៀតអាយុវែងដោយការបប្រតិបត្តិទៅតាមធម៌5យ៉ាងដូចលើកឡើងមិញអញ្ចឹងធ្វើខ្លួនឲ្យសប្បាយធ្វើអីចឹងហើយមកបែបទៀតអាយុវែងដោយការធ្វើនិយាយពីការធ្វើហ្នឹងអាត្រង់ចំណុចចំក្រោយថាអ្នកមានសិលមានគុណប្រពុតជាទីពឹងនេះអាហ្នឹងក៏អាយុវែងដែរពីព្រោះការដែលអាយុវែងនេះជួនកាលទៅដោយអានុភាពនៃព្រះបរិទ្ធដែលយើងហៅថាព្រះបរិទ្ធបរិទ្ធតាំងហ្នឹងព្រះថាគ្រឿងរសាការពារហុយត្រៃសរណគមហ្នឹងព្រះថាវត្ថុជាទីពឹងនាំឲ្យអាយុវែងដែរអាត្មាដែលនិទានពីអាយអំពីចាប់ពស់ម្នាក់គាត់នឹងដើរទៅចាប់ពស់ហេថ្ងៃហ្នឹងដូចសវោរឿងពស់ដល់ប្រហែលជាមានញោមញាតិម្ចាស់បុណ្យខ្លះចូលចិត្តពស់ហ្មងអញ្ចឹងបានជាទៅនឹកឃើញរឿងពស់ហ្នឹងឥឡូវអាយអំពីចាប់ពស់មួយទៀតហើយដើរចាប់តពស់គេប្របួលទៅសិលក៏មិនទៅទៅវត្តក៏មិនទៅហើយគាត់ជឿអាសាសនាព្រាមអមអាមសំពុទ្ធីគាត់ដល់កសោតអេចអូចអេចអូចហើយមិនសូវជាហ៊ានចូលវត្តប្រមាណទេទៅចូលក្បែរព្រះវិសាខមុនគមហើយគេហៅទៅសិលអីមិនទៅទេដល់ពេលឃើញគេទៅសិលគាត់ឌឺគេទៀតអើទៅស្អីខ្ញុំជឿលើព្រាមលើព្រំជឿលើអតិទេពរបស់គាត់ទៅជឿអីពុទ្ធាំងសរណង្គឆាមិហើយគាត់ឌឺគេពុទ្ធាំងសរណង្គឆាមិធម្មាំងសរណង្គឆាមិដើរគេដើរទៅវត្តគាត់កាន់អតីគាត់ដើរទៅចាប់ពស់គាត់ឌឺគេពុទ្ធាំងសរណង្គឆាមិថ្ងៃក្រោយមួយនោះស្រាប់តែចាប់ពស់មួយចំពស់នឹងមានសតិវិញ្ញាណដោយមនុស្សពស់នឹងដឹង
ពស់នឹងថាតានេះខូចមកជីវិតគ្មានកិត្តធ្វើបន់សន់ទៀននេះដើរទៅចាប់ពស់រហូតឥឡូវអញបណ្ដៅតានឹងម្ដងចិត្តស្លាប់ឯអត់ព្រមកែខ្លួនទៀតមកដល់គេសោតមុនកុំគេហិចហុចហិចហុចអ៊ីស៊ីស៊ូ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 ជាងទៅជួយរត់ទៅចាប់ពស់ស្រាប់ទៅពស់បើកពពាឆាច់ដេញខំគាត់គាត់នឹកថាមុនកុំអញធ្លាប់ប្រកែថ្ងៃហ្នឹងពស់វាអត់ស្ដាប់មុនកុំស្រាប់ទៅលូកទៅពស់ដេញខំគាត់គាត់រត់រត់ស្ទុះពស់ដេញមកថែមទៀតមានឯណាដាក់ម៉ាស៊ីនកែងរត់យកមែនតែនម៉ាស៊ីនធូសក្លែងមើលក្រោយក៏ផាត់កែងយោលែងចឹកបបិះកែងអញ្ចឹងគាត់ថាអូអញទៅនៅមកជាហ៊ានទៀតពុកងាប់ឥឡូវដល់អញ្ចឹងរត់យកតែមែនតែនរត់ខ្លាំងមែនតែនទៅអាពស់កាន់តែលឿនដែរស្រាប់តែជាពុកជើងជាពុកដួលភូគាត់ភ្លាត់មាត់ថាពុទ្ធាងសរណង្កឆាមិថាហ្នឹងអាឌឺឲ្យគេទៅទេប៉ិនវាភ្លាត់មកផ្លូវហ្នឹងពុទ្ធាងសរណង្កឆាមិព្រះថាខ្ញុំសូមដល់នៅប្រពុតជាទីពឹងនោះគ្រាន់តែប៉ុណ្ណេះស្រាប់តែពស់វាចាប់ប្រាំងងក់ដែរហាតើនេះមានប្រពុតជាទីពឹងដែរបើអញ្ចឹងគាត់កូនចៅព្រះដែរតាមានសរណគមជាទីពឹងដែរអញ្ចឹងដែលបៀតបៀនគាត់ទុកឲ្យគាត់រស់ទៀតចោះពស់ហ្នឹងវាខ្ជាក់កែវមនីនៅហ្នឹងបីក្រប់ហើយវាក៏ត្រឡប់ក្រោយទៅវិញទៅបានតាហ្នឹងអង្គុយទាំងហក់កាន់កែវមនីហ្នឹងថាអញ្ញ້ອຍអញអីក៏សំណាងម្លេះហើយចេះភ្លាត់មាត់មកផ្លូវហ្នឹងហើយអញ្ចឹងបើភ្លាត់មាត់ដោយអរលដងនោះទៅណាវាហ្នឹងណាមិនអាយុខ្លីបាត់ហើយចេះភ្លាត់មាត់មករកផ្លូវហ្នឹងអីល្អណាស់បើអញ្ចឹងដោយសារភ្លាត់មាត់មកផ្លូវហ្នឹងបានអញអាយុវែងចាប់ពីថ្ងៃហ្នឹងទៅអញកាន់សិលមែនតែនចូលវត្តគេយកត្រៃសរណគុណគាត់រស់តជីវិតទៅទៀតដែរលើពីនេះទៅទៀតប្រគុណណាយគេថាធ្វើបុណ្យចម្រើនបជនប្រកបដោយធម៌3យ៉ាងទី1គេហៅថាជីវិតមហាកិច្ចគេជប់លៀងជីវិតដោយគេដាក់បោះសបុកស្រោចទឹកមិញអញ្ចឹងតាមពិតអាត្មាចង់មកស្រោចទឹកញោមដែរប៉ុន្តែសម្លឹងមើលមកវិញណែនពេកវិញណែនពេកមិនអីទេចាំពេលក្រោយស្រោចតែម្នាក់ឯងហ្នឹងហ្មងព្រមខ្លួនអង្គុយចាំអាត្មាស្រោចអស់តិចហើយដល់មើលទៅណែនពេកហើយប្រសងអង្គដតីមកពីកន្លែងផ្សេងផ្សេងមកឲ្យលោកស្រោចចុះអាការស្រោចទឹកហ្នឹងមិនមែនស្រោចទឹកទៅមានមុនអាគុំអ៊ំអាមសម្មាសម្ពុទ្ធីណាអត់ទេតាមពិតទៅវាជាកិច្ចមួយលៀងជំរះអំពើបាបជាការឲ្យតិចតិចព្រោះទឹកអ្នកឲ្យកំណើតសពបែបយ៉ាងអញ្ចឹងបានជាលោកគ្រូអនុគុណឡើងអនុគុណគេស្រោចទឹកឡើងមេគុណគេស្រោចទឹកឡើងសម្ដេចគេស្រោចទឹកឡើងចារិកាគេស្រោចទឹករឿងនេះគេធ្វើតាំងពីសម័យសម្ដេចប្រសងរាជជួនណាប់សិទ្ធិអ្នកប្រាជ្ញដឹកនាំធ្វើអាមែនបើសិនជាដឹកនាំនឹងវាខុសក៏មិនមែនសម្ដេចជួនណាត់ឲ្យលោកដឹកនាំធ្វើដែរអញ្ចឹងណាអញ្ចឹងគេដឹកនាំធ្វើស្រោចទឹកនេះដែលអ្នកតកៅកពតយើងនិយមហៅថាសាមញ្ញពិស័យគឺអពិស័យមេដាបិដាគេប្រែថាប្រោះព្រំស្រោចស្រពលើកតម្កើងតម្លាងយុះតម្លាងស័កអញ្ចឹងជប់លៀងជីវិតស្រោចទឹកនឹងដាក់បោះសបុកនឹងមានន័យថាដូចនាំម៉ែឪឡើងឋានសួគ៌អញ្ចឹងឲ្យគាត់បានតិចតិចុំបានជីវិតថ្មីហើយដូចជាលៀងជំរះអំពើបាបអញ្ចឹងប៉ុន្តែលៀងទៅវាអត់ជ្រះបាបវាជ្រះតែក្អែលមែនប៉ុន្តែកូនចៅបានសុំខមាទោសម៉ែឪឈ្មោះថាជាកូនល្អណាស់ពីព្រោះជួនកាលជាប់កម្មពីជាមួយម៉ែជាមួយឪអាត្មាដែលនិយាយទៅដូចជាខ្ញុំញាតធ្លាប់លឺអដាលដាលហើយថាកូនចៅខ្លះម៉ែឪនិយាយស្ដីជេរថាអីខ្លួនធ្វើមុខកញ្ញើកញ្ញើសម្លក់សម្លឹងដល់កៅភ្នែកមិនល្អព្រើម៉ែព្រើឪអីបាបអាត្មាឃើញមានពាក្យថ្មីគេថាអញ្ចឹងមិនដឹងថាត្រូវតែខុសឲ្យខ្ញុំចាំជួយស្ដាប់អាត្មាណាហើយវិនិច្ឆ័យគេថាអាហ្នឹងពាក្យសម័យថ្មីទេគេថាចាស់ចាស់ស្រុកចិនគេឲ្យអង្គុយផឹកតែចាស់ចាស់ស្រុកបារាំងគេដើរលំហែចាស់ចាស់ស្រុកខ្មែរគេឲ្យមើលចៅហើយមែនឯអត់អពាកហ្នឹងចាស់ស្រុកចិនគេឲ្យផឹកតែចាស់ស្រុកបារាំងគេដើរលំហែចាស់ស្រុកខ្មែរគេឲ្យមើលចៅស្រឡាញ់កូនត្រឹមតែមកតៅដល់ជាប់ចៅឡើងមកថាំងថ្ងៃមិញមានញោមណាម្នាក់នេះថាយាយម្នាក់ហ្នឹងគាត់មើលចៅដល់លពីតន្តប់អាត្មាថាមឡូបាត់ហើយបដូច្នេះហើយរឿងនេះរឿងយើងវាពាក់ព័ន្ធនឹងរឿងព្រះម្ដាយឪពុកជាប់តាំងពីខ្លួនមករហូតដល់ចៅចំណងចងពុកចំណងចងម៉ែចំណងឥតខ្សែគ្មានមុខស្រាយបដូច្នេះហើយការធ្វើបន់ចម្រើនបជននេះនៃទី1ស្រាយចំណងសុំខមាទោសគាត់បើមិនសុំខមាទោសគាត់ទេខ្លាចជាប់កម្មពីយើងរស់នៅក្នុងសង្គមមានការពឹងពាក់គ្នាអញ្ចឹងវាត្រូវតែពឹងអញ្ចឹងទោះបីយើងមិនពឹងក៏ម៉ែឪអាណិតយើងគាត់ជួយមើលអញ្ចឹងណាបើមិនមើលចៅកូនវាអត់មានណាទៅធ្វើការបានលុយឯណាចាយបើអញ្ចឹងឯងតោះជួយមើលគេអញ្ចឹងទៅឲ្យគេបានទៅធ្វើការងារហើយបើជួយអញ្ចឹងហើយកូនចៅរើសពេលរើសវេលាធ្វើដូចពេលហ្នឹងអញ្ចឹងសុំខមាទោសហើយតែមិនសុំខមាទោសជួនកាលទៅណាញោមអ្នកធ្លាប់ធ្វើកញ្ញើធ្វើកញ្ញើដាក់ម៉ែដាក់ឪកើតឡើងមកមុខកញ្ញើគេមកសបុកស្អាតស្អាតជាងនិគុនខាងនោះទៀតហើយដល់ឯងមុខកញ្ញើតែម្នាក់ឯងហើយដល់មុខកញ្ញើឆ្លោះកញ្ចក់មើលមួម៉ៅខាងអាកញ្ចក់ខ្លួនអាកញ្ចក់នោះមិនអត់តែញ៉ាំថ្មីមួយទៀតយកមកឆ្លោះដាក់ខំហាត់អញញឹមហាត់អីមើលអញញឹមប៉ុណ្ណាដែលវាចូលកាមេរ៉ាទៅសុំអី
hay đó là pê nơi tầm mục hình như khám ai gà cọ tới chương cán là u bà tôi mình đang xây cái sèn mai sèn ấy bà cá con mà bóng sát tà xa ở anh khám ai gà nghìn mưa tà côn thì dân khương chè bà cá đã bóng màu sát sát bà cá anh một lần ngôn mong sèn mai sèn ấy à nâng ngay sèn cho ngay bà nó bà kết tạm cho bạp thò với nhóm phía anh thu lọc thư cái nhớ đã mai ở gần bàn xong tố bàn dì mà sẽ bốc cái nhớ tại anh hay xong nâng nẹ khá tiếp thưa phân hệ mình xưa mai ở đây dây thá xâm lọ xâm lăng đã gọt ô ảnh nâng cằn ở vô anh ôm tâm mình xong tu cạn mô phân hệ viết mà sẽ bốc kì phân hệ trong tầng áo viết tại anh mũi đào từ chương mưa thời thập ông đào từ lệch mưa từ chương bánh món ngọp tia độ đàm thuốc ngọp côn mà tê khuyên côi tộc cho mùi kế xâm lăng mi đó là xí kì tiêu cho tam phát bao đại hạ sạc lâu phân hệ xâm lăng mô tàu vì nè nó nghe mươn mô phân hệ hạ anh chúng ta cho vùng rõm, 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 lại xâm lọc, xâm lăng, xâm lọc, xâm lăng, cái tiệm phi cái phía mấy, hãy đưa đã anh thôi nhưng mình đưa nạp, thì nhưng chẳng sạp đó à, anh đang xâm lăng, anh đưa đã anh, vậy nè, nà, thì trong việc trong vội, cầm phía ơ, nâng bị thuộc chụp cho môi mai, cho môi ơ bàn, cái ơ con trang xâm tu hồi ở đây, bờ mai, tăng phi ngụt tật liêng, đọc ai là khuôn anh, bọc khó ai là khuôn anh, mọt rõm chè ngụt tật khuôn anh, xua thả, mai ngụt tật đọc ai là dương và màn đong tôi bực con mà cha ông đấy tầm rom thì che ngụt tắc luôn anh ta máy ngụt tắc đọc ai là ôp màn đong ôp màn tham mà pon đong rồi xuống thì dương ngụt tắc đọc ai là máy mà pon đong smile khnì hơi nở toàn là du bàn smile nó bật nghe smile bởi chẳng còn là tắc mà mốc nó chăn bạt đấy bán dương do vậy thì rồi tắc nâng mũi chỉ cool đang bay đăng thay dương sông khả ma tô con cầm ao chuột bạc cam bơm mình sông thế cá tới chia khi nhom từng rơ kê chia cô chia cả bay tầm đây xe chụp mòn tiền lia ôp cần nè kê vi kê đom kê trom kê thẹ kê tẹ kê tâm kê cặp kê sầm lấp kê sầm lấy kê kêu kê vẹt kê phần lẹ kê phần lót kê phần rót kê phần ra ai prót ai prát ban là sẽ cái đây tục phật cái đây sọc lủng ba dạ dập sọc bẹp giang mọc cao mọc nhom từng rơ kê kê phơ li rê tu sai như ro ro chiết bờ đôi chân này hói ban chia con trang sông khả ma tô hình trắng á tôi bây dương song con mình rồi có đói bần từ rồi cầm phía đòi xa con cháu bàn sông khả mà tôi anh ấy hỏi chi vì tạm hạ cách tì phía dụ vật tà nạ cách đòi xa ni môn và sông chùm ra anh bà rất ơi sẽ đạp mày ơi bàn sẽ đạp bà rất nâng à dụ quên nè nhôm dương mơ tập bộ đi sát cao chì cả ngáo có kì tam tiệm chùm non bà mùi chùm non sẽ lại tiệm bà nế đòi xa cả ngáo chì sẽ đạp bà rất và ông cao chì sát cruy lương bây chè mơ chết đo sẽ bốc mê có ọt nâu hai chương của tôn sạp của tôn hào tây nam mình rồi tê anh nói phương chạy sạp ở lưỡi còn nước đau treo bật phương chung bên sập bọc rồi nâng lột off rồi nâng miên chỉ vật ruột to được tiền và ông ca chỉ tray ro riêng riêng off tray ro kiềm sạc ca chết bật na trong ruột to từ tiền anh nói mình đang thưa mấy nước đau treo bật leo riêng máu bàn tức tray ro nâng ruột to từ tiền chẳng treo bật ca pi ở dụ chỉ vật ở thật thế đối ở dụ vật tận nặng của ma tầm nấy tha bấm bơ ngay tiệt sạp và nó đó là niềm môn và song chỉ bơn treo bật ác mau pi ạ mình nu sen na nó có đặt về sự vốn nét đại miên cam pi nó cái đầu chết cái khơi dương khai luôn mau chỉ còn chạy treo đập treo bật vô một chỉ tì bấm ạ mình nu không mau pi chẳng lại để phòng thứ ba dương về lên thứ ba về đầu chết tới về lên biệt biên dương thua dương ở dụ về ai rồi cam khai rồi như thế, ông bà ma dây tha chụp bẹt lôi cái đại khát tây ta song, phần là dương ác mình song có bán đây, con ông niêm đây mà chạp bầm nón cái đầu chặt cái thà lấy, à lôi chụp bẹt nó khiom lên tiếp nhưng mà này đại tập năng dương chăm bạch song thôi, à dương chăng đấy, lọt đốt phương che pri cặp đây đại sát bầm bạch chỉ vật sát đốt tây ấy trường cát với đại tùng niêm cam pia chỉ mua dương đó là việc khơi dương thứ bòn lõi với đầu chặt, ơi lên do cam pia ở này dụng về cho tập năng dương này dụng về, bán chỉ thoa ti pi kia niêm môn và song chìm rên bẹt bẹt ai ti bay nâng kề hai thàn nốt bát tiên nâng cái chân nốt bát tiên nâng cam cứ thôi chừng hàn bát kén bát song chỉ kêu bát chay buôn đam sờ bát bò bát biếc phê sĩ chia chun dây chun ta chun là cha chun bát song đam bay kề hộp tới ao chỉ vật kề rùa hồi bữa ao chỉ vật kề rùa nó ao chỉ vật dương này vừa rùa sọc kha sệt tia ta mê thế vi sọc hàng sao thì kề chật tệ này miền bên nhà ao sọc đầu kề bàn sọc mặc luôn ấy bữa ao chỉ vật kề rùa rồi mấy bàn rùa hình trắng bàn chỉ chầm ran bát chốn trăng miên bát chay buôn môi tiết bị rùa bát chay buôn nâng chỉ ôp co sầm rắp ao chỉ vật rùa chạy vào bát chay kêu sỉ lẹp bàn là bát bát chay kêu hộp sen na thân na bát chay kêu đầy kêu nới kêu lên là phê thì chạy bát chay kêu tham à buồn mộc nâng kêu chui chỉ vật ở rùa bàn chỉ dương trong ao chỉ vật dương rùa treo do à rập bao tầng buồn nâng do mật vừa bón hai thà bón bát chay buồn kê bàn là tua rập bao tầng buồn nâng ao chỉ vật rùa bàn an song mau dương nâng rùa hạ dụ về và còn mà cha
นี่อัตนีในปนจำเริญประจุนโดยสังขัยแบบคล้ายสดายปนังสลายปนังมันดังท่าปกรณ์มาจากเป็นประตีหรืออัดเปิดเป็นให้กับยอจ่อประสันจะข้อกลบเจนชลอยลังเว้นสลายเลือดลูกเนี่ยสู้สมนิมนต์จีบนาสาธุปัญญาอนุทัยประเพณีจังซะยมจะมองในลืมมอดปะไก่ตีนุปะไก่นะมกสะอาดดังแต่มือตนาที่คืนสะอาดจันยธรรมดาบางยี่ปีเมียวิ่งมือเต๋อด้วยได้เพียงองดักวอนยังอยู่บนในขมายด้วยจะทอมดาดอลตีแข่งรถมาวิ่งด้วยเลยคืนเรียงอ่ะเหรอฮะมือถอดยิ่งโยมตั้งโอ้ยเมาไอ้กูถอดไอ้กูถอดมาลองก็พิงยังมองกีดซาดซาดครุกแต่คะแนนแต่เห็นนะอัดได้ลือจะสาตาสะอาดพองตาสาตะกันนาปนานุท้ายฉลาดติสนะอ่อยรู้หยิดโยมนะก็โจจัดได้อ่ะแล้วหยิดโยมดังเฮยจำรานประจุนประใจบุญนะโดยเจใจประประใจเนี่ยนาอ่อยสมปตโดยเนียงออกมาตอนไต่การมอสอาตมรสอาดโดยจัดธรรมะเอเชียงอาธรรมะที่โยมอันนี้ปิดสะอาดก่อนนะเคยบาร์บังเวงนะจังหยิดโยมนะได้เมียนรูปสะอาดทรอบเอาใจประประใจจำในบรรดาบาทปัจจัยเนี่ยนาทรวบเอาเครื่องอาหารผู้จนนังไอ้เมียนกำลังคลั่งโดยประบาทจันทร์ประจูดกำลังคลั่งเชียงประองเรตีนังไอ้เบื่อท่าจับใดเนี่ยนะเบอร์มันฉับละล้อตัวนี้ใบใดอะไรหนึ่งปัณประบาทจันทร์ประจูดต้องทื่อตำนาวมาทั้งไอ้ดอกปีโยงหยงปัณแม่ดาวจีเสนะนังไอ้บาทดอกปีโยงขนมมาทั้งไอ้นังได้ซาเอาอาหารบรรดาบาทดอกเสนาสนะปัจจัยโดยนอนตะเยาบาสอไอ้จังมีนวิมีนพอจำในไอเตวลูกเตวดาพร้อมจังมีพร้อมโยริจรสมาตัวนันตะเยาบาสะเตซอยสมบัติทุกขนงเตวลูกเนี่ยเนี่ยเอาศาสนาปัจจัยจันไรกิเลนพิเศษปัจจัยเนี่ยน่ะเอาไอหายดมเองมีนสกปรกหล่อโดยเปียกลับไทยจังนะนั่นไงแล้วอนุไทยขยมกนาชงอเตียนเยอะเรื่องโกนคลักเกิดเมาดังใครเพี้ยมดังก้นเมียดาไปดาตะโกเรียมฉบองจากปฏิจาปนกโกนคลาสติสการมทอมดาให้จำในโกนคลาสติสดังใครเมานั่งพลายไม่พลายเออแต่มาดองพวกน้องน้องเก็บใบใจโกนเมียนใบนะเตะละอประสาอานุปตอประซ้อมดาราเวียยับแต่มาดองไอ้เลยน้องตีนี้บทประสาโกนบังการระบายโยมรันโยมนิมให้นังโยมสมาลีโยมโยมลีเมียนทอกตันยูกตะวิตีเจ้าให้เอาไว้บ้านเจียโกนตรึกดังก้นเมียดาใบดาแตงอ่อนนิยานุไทยสมวิสัชนีเรื่องนี้จะเรื่องเปลี่ยนสำนางบอกกอดได้โปรเมียนเนี่ยคลาเมียนโกนมอหอยตึกในดอยสาโกนขมาเกดอยสาโกนขมาเนี่ยสลบดอยสาโกนอ่อลอยดอยสาโกนอ่อยัวดอยสาโกนจนคาเต้เมียนเรื่องดอกครุฑนาดอยสาโกนเทิดโกเมียนปันแต่เนี่ยคละเมียนโกนม้าเลือกมกเลือกมอดโดยซาโกนน่ะมั้งโกนเมียนใดเมียนทลีเมียนเตียเมียนกันไลเมียนตำแหน่งเมียนฐานะเมียนลอยเมียนกะเมียนประกะโดยซาโกนไม้ริมกปันแจงเฮียได้กิธาจังนะไอ้ละโฮตัดดอกตัดถ้วยไม้นังบานจีลานบานตือในจียนฮอไอ้บานเมียนลอยเมียนกะเมียนประไอ้สอบยางโดยซาโกนละโฮดอนเนี่ยสกเกตซาเกไอ้เตอเนี่ยคละที่เกิดสับเนียทานเจก็ท่าโอ้ยครัวซาเกนงอนน้องเมียนสเปรมงโกลนาปะได้ปะปนเกก็สลันคณีโกนใจเกมายเกเมอบอนเตียนเกจูบคณีจูนใบตึกนมจำในสาวกักกักอายบานลอยใจสบายเกเมียนสเปรมงโกลมาแล้วตาเมาปีไอแน่อายังทำเมียนสเปรมงโกลมาแล้วเมาปีไอนังปะปนนะเทวดาแตงหลายสวายโรอดอกปีชนำโรอดเคืองเทปะปนโลกโรเคืองเมียงโกลเมียนสามสับใบปะกาขนงโนโลกธาเมตตาไปต่อปัตตานังเอตัมเมียงแกะละมดตัมมังธานานาตุมนกบำรองเมตตาใบดานิจิเมียงโกดอดอมอเมียงโกดอดอมนังหายได้ยังหายทัศสุเพะมงคลจังหายบานจิกรัวซาเกนังเมียนสุเพะมงคลเมาปิเกดังกุลไม่เออปกุลมาจ่าจะนำธานานาดังกุลไม่เออโบราณทารสิทูไอ้บทามันดังกลมไม่เออถือไอ้เปรียในขนมเตียนี่ก็ได้ก็หายเต้นติดลูกเนียนติดตัวเนียนติดเล่นเนียนติดลุ่นชื่นติดเมียนเรื่องเจเรื่องเจาะกิจทานนั่งไอ้ถือไอ้เปรียขนมเตียก็ได้ก็หายอดบานเต้ไอ้ไม่บานทาเปรียบานจะทาเปรียเมาพิศรัยมาเนี่ยนุโยเจติถวายเปรียฮะปองทานเนียงถวายเปรียไอ้เตียเฮาอย่างนั้นเนียงทาเต้อดเมียนเต้เตียงโยมปองอดเมียนเปรียเต้
ព្រះពុទ្ធមាន យកទៅវិញទៅថ្វាយព្រះឯផ្ទះ នាងមកដល់ផ្ទះវិញជាងដើររកចុះចេកណែចុះព្រះនៅឯណា យួរចេកដើររកមិនមិនឃើញ រកចុះរកឡើង និយាយពីម្ដាយចាស់ឃើញចេកកូនចិត្តសម្លឹងភ្លឺភ្លឺក្លៀន អង្គុយទៅលេបទឹកមាត់ យួរចុះយួរឡើងចេកនោះមួយនោះតំណងជាវិអៀនក៏មិនដឹងមិនដឹងទុនកោមួយធ្លាក់ខ្ពាក និយាយនឹកអព្រឺតអាមួយនោះតំណងបានអញនៅស្ងៀមជាជាងតំណេហាមាត់សុំគេគីឡូបានហែកូនអាមួយនឹងធ្លាក់ឲ្យម៉ែមកកូនអូអានឹងធ្លាក់ឲ្យម៉ែឯងយកទៅនេះម៉ែនោះអព្រឹតអញថាបានអញបានមែនក៏ទៅមកស្និតបានមួយបោកខ្លោចដាក់ផ្លប់ឆ្ងាញ់របស់គាត់មែនសល់ប្រមាណនាងនឹងយកទៅវត្តវិញទាំងអស់បានអាចារ្យអ៊ូចុងថាកូនខ្លះជឿបនខ្លាំងយកមហូបទាំងឆ្នាំទៅវត្តវាម៉ែឪស្រីក្លៀនចង់បានណាស់ណាផ្លោយសួរកូនថាមានសល់ឬទេព្រឹកឡើងក្លៀនបាយញ័រពោះញើសខ្ចាយឃើញសំឡគេកូនឆ្លើយវឹងស្កានថាមិនបានសល់ទេខ្ញុំសល់គ្រាន់តែទៅវត្តទេឪបានសល់ឲ្យម៉ែឪនេះគេសល់បន្តិចគ្រាន់តែទៅវត្តទេអញយកទៅថាបើម៉ែឪនៅរស់ហើយយើងងើវិញណាម៉ែឪចាស់ចាស់ម៉ែឪគាត់ស្លាប់ហើយគាត់យកទៅវត្តឲ្យទឹះឲ្យម៉ែឪគាត់ហើយយើងនេះម៉ែឪនៅរស់ហើយណាបាច់ឲ្យទឹះស្អីមកគាត់ត្មងទៅអញ្ចឹងណាហើយដូច្នេះហើយឪប្រាប់ថាតែបើកូនដួសកាលណាចែកឪខ្លះទៅកូនគេថាវាមិនត្រូវឪស៊ីមុនលោកបាបមិនឲ្យហូបហើយគេយកបាបមកគម្រាមទៀតអញ្ចឹងបាននាងនឹងយកចែកទៅដល់វត្តថ្វាយព្រះព្រះអង្គថាម៉េចទៅនាងមានឃើញព្រះអត់អត់ទេរកអស់អាលិញឲ្យគ្មានឃើញទេបាត់ចែកមួយទៅណាអាហ្នឹងវាបាក់កធ្លាក់ឲ្យម៉ែហូបបារាយបានប្រពន្ធថាងងហើយព្រះនៅក្នុងផ្ទះហ្នឹងម៉ែហ្នឹងជាព្រះធ្វើបុណ្យជាមួយព្រះនៅឯវត្តបានប៉ុណ្ណាធ្វើបុណ្យជាមួយម៉ែយើងបានបុណ្យស្មើព្រះណាញោមរួចតែទ្វេប្រហែសតែគាត់ស្លាប់បាត់បង់ជីវិតទៅញោមមិនដឹងទៅរកព្រះឯណាទេអ្នកទៅឥណ្ឌាភូមិមាននេប៉ាល់ត្រឡប់មកវិញធាត់បានសុទ្ធព្រះស៊ីម៉ង់និងព្រះថ្មនោះហើយព្រះគំនូនឹងអត់មានព្រះមែនតែនណានៅទៀនបានហើយអញ្ចឹងព្រះមែនតែនម៉ែឪនៅរស់ណាធ្វើបុណ្យបានស្មើព្រះណាអញ្ចឹងទៅបានលោកថាជាព្រះហើយកុំឲ្យគាត់ជេរដាក់ទំនាយគេឲ្យឲ្យគាត់ឲ្យពោមួយឆ្នាំយ៉ាងហោចពីរដងបានបុរាណមានពាក្យមួយថាខែមនសន្នដូវតាមពិតពាក្យនឹងមកពីហេមន្តវសន្តរដូវគឺហេមន្តរដូវនិងវសន្តរដូវគឺអដូវភ្លៀងនិងអដូវរាំងនិយាយដោយខ្លីខែចូលឆ្នាំនិងខែភ្ជុំបិណ្ឌមួយឆ្នាំយ៉ាងហោចពីរដងហ្នឹងទៅជួបម៉ែជូនបាយទឹកនំចំណីត្រីសាច់សពុតសាវអាលស្បៃបច្ច័យលុយកាក់គក់ច្បាច់អញនំកេងចិត្តគាត់ជូនពោគាត់ថាកូនអើយកូនឯងរស់ស៊ីមានបានណាកូនកូនឯងអាយុវែងតែប៉ុណ្ណឹងណាញោមពាកចេញពីបេះដូងព្រះនេះអត់មានលក់តាមផ្សារទេតែគាត់ថារស់ស៊ីមានបានមានតាមមាត់គាត់ឲ្យសុខសប្បាយសុខតាមមាត់គាត់កុំឲ្យជេរដាក់ទំនាយព្រោះក្នុងអភិរុអនមង្គលគេថាឲ្យម៉ែជេរដាក់ទំនាយអត់បាននេះដោយក្នុងរឿងទុំទាវបជាថាទុំហ្នឹងណាគ្រូក៏កុំឲ្យសឹកម៉ែក៏កុំឲ្យសឹកឯងមិនជឿពាក្យគ្រូទាយម្ដាយថាទេទៅសឹកទៅគ្រោះថ្នាក់មែនអញ្ចឹងណាអាហ្នឹងហើយដូច្នេះទៅបានជាក្នុងអភិរុអនមង្គលលោកនិយាយពីបរោះម្នាក់ចង់ទៅរកស៊ីចំនួនម៉ែគាត់ថាកូនឯងកុំទៅម៉ែចាស់ហើយបើកូនឯងទៅអត់ណាណាមើលម៉ែម្យ៉ាងទ្របសម្បត្តិចាយវាយប៉ណ្ណឹងគ្រាន់ឯងអត់ពីឪឯងទៅម៉ែសង្ឃឹមកូនឯងកុំទៅណាកូនកូននៅតែរឹងទៅខាត់កូនពីដើមផ្អែមដល់លខាត់មិនស្ដាប់កូនរត់ទៅមែនខឹងទៅហ្មងលែងខាត់លែងអីជេរទៅហ្មងអាចោលកបីវត្តទៅទៅឲ្យកបីនៅព្រៃវត្តវាទៅកូនមិនខ្ចីខ្វល់ទេម៉ែជេរជេរណារត់ទៅដល់ព្រៃក្បែរមាត់សមុទ្រចេញកបីមកកបីដេញវត្តកូននឹងហ្មងកូននឹងរត់យកព្រះអាយុរត់នឹកឃើញពាកម៉ែអើម៉ែជេរថាឲ្យកបីវត្តអញឥឡូវកបីវត្តមែនអើពាកម៉ែថាឯងក៏ប៉ិតម្លេះរត់នឹកឃើញបើចឹងអញយកពាកមួយដាក់ទៅវិញលើកដៃបួងសួងថាម៉ែឲ្យម៉ែខ្ញុំសូមបួងសួងថាបើសិនជាម៉ែជេរកូននោះចិត្តម៉ែនៅតែចង់ឲ្យកូនសុខឲ្យកូនសប្បាយទេកបីអើយកុំអាចធ្វើអីខ្ញុំបានឡើយប៉ុន្តែបើម៉ែជេរកូនអញ្ចឹងចិត្តកូននឹងចិត្តម៉ែនឹងចង់ឲ្យកូនវិនាសមែនឲ្យកបីវត្តកូននេះស្លាប់ចុះប៉ិនតែបើគាត់ជាអាក្រក់មែនប៉ិនតែចិត្តគាត់នៅតែស្រឡាញ់កូននេះកបីកុំធ្វើអីឡើយណាគាត់ថាប៉ុណ្ណឹងកបីក៏លែងធ្វើអីទៅបាននឹងថាអូទឹកចិត្តម៉ែទោះបីនិយាយស្ដីពាក្យអាក្រក់បញ្ជូរប្រសោកតគោះបោះបោកអីក៏នៅតែក្នុងចិត្តស្រឡាញ់កូនបានគេថាគុណទឹកដោះម្ដាយថ្លៃទៅទីចិត្តឆ្ងាយកុំឲ្យភ្លេចអាត្មាជួបអ្នកទៅប្រទេសគេច្រើនមកប្រាប់អាត្មាគេជឿណាស់ពេលមានរឿងភ័យអសន្នគេនឹកដល់ទឹកដោះម្ដាយថ្លៃគេសុខសប្បាយមកដល់ផ្ទះវិញអស់ហើយមកជួបអាត្មាច្រើនគ្នាណាចាំឲ្យក្រោយមានពេលអាត្មានិយាយស្ដាប់អ្នកដែលជឿគុណទឹកដោះម្ដាយហ្នឹងហើយដូច្នេះហើយបានជាលោកថាគុណទឹកដោះម្ដាយថ្លៃនេះណាញោមកូនណាពង្រើម៉ែពង្រើឪជូនបាយទឹកនំចំណីនេះគេហៅថាមិនច្យត់
ក្នុងពុទ្ធសាសនាលោកថាបតោនេសង្ឃព្រះសាមីម៉ែអើយចាំយើងឥឡូវយើងចាំគាត់កិច្ចចាំងនេសង្ឃព្រះសាមីបើគាត់មានកិច្ចរវល់មកជួយកិច្ចការងារគាត់កលវាំងសង្ឃព្រះសាមីប្រតិបត្តិថែអាសាពូជពងវងតកូលកុំឲ្យធ្លាក់ចុះទាយាចាំងបដិបច្ចាមីប្រតិបត្តិថែអាសាកេអកររបស់គាត់កុំអាលក់ខ្ទេចខ្ទីយើងអស់ហើយទុកខ្លះសិននេះគាត់នៅរស់ហើយបើគាត់ស្លាប់ទៅតក្កណាំងអនុប្រទេសសាមីធ្វើបុណ្យឧទ្ទិសជូនគាត់កូនណាកាន់បានតែប៉ុណ្ណេះណាញោមគេហៅថាមិនច្យត់បានបុរាណាចារ្យលោកថាមិនច្យត់នឹងអាមិចធ្វើដំណើរផ្លូវគោកមិនងាយមានឧបសគ្គគ្រោះថ្នាក់កលាប់ភ្លូកធ្វើដំណើរតាមផ្លូវទូកមិនងាយលងមិនងាយលិចធ្វើដំណើរទៅបារាំងអាមេរិកណែញូហ្សេឡង់ណាសុខសប្បាយរហូតអត់មានគ្រោះថ្នាក់ឧបសគ្គអីមកបៀតបៀនឡើយរួចទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយុគេតម្លើងស័កជួបទៅនឹងព្រះប្រទេសទៅនឹងធម៌ជួបទៅអ្នកល្អជួបទៅសប្បុរសរហូតអត់ងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាគ្រឿងពឹសគ្រឿងពុលអីអត់ទេមនុស្សបែបហ្នឹងទេវតាតាមថែអាសាបានគេហៅថាមនុស្សមិនច្យត់ហើយមនុស្សមិនច្យត់នេះគឺមនុស្សប្រភេទណាញោមចាំមើលអាត្មារាប់មនុស្សនឹងបុរាណហៅថាមាន6យ៉ាងធម៌6ហើយអាត្មារាប់ទាំង6ហ្នឹងញោមចាំទាញយកមកដាក់ខ្លួនមើលវានិច្ឆ័យខ្លួនឯងថាអញត្រូវបានប្រមាណទី1កូនណាស្ដាប់ពាក្យព្រានប្រដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមម៉ែឪដោយគោរពទី3កូនណាទ្រាំជំងឺគាត់ដោយគោរពព្យាបាលជំងឺគាត់ដោយគោរពទី4កូនណាចូលរួមធ្វើបុណ្យពេលគាត់ស្លាប់ទី5កូនណារៀបចំទុកដាក់សាកសពគាត់ឲ្យសមគួរតាមប្រពៃណីទី6កូនណានៅតនិកដល់ម៉ែដល់ឪធ្វើបុណ្យឧទ្ទិសជូនទៅ6យ៉ាងនេះបើត្រូវចំកូនណាកូននឹងឲ្យមិនច្យត់ណាញោមសុខសប្បាយរហូតបើមានកូនក៏សិតតែកូនល្អប៉ុន្តែបើនរណាធ្វើឲ្យម៉ែឪទឹកភ្នែកច្រើនដល់តែមានកូនអាកូនធ្វើឲ្យម៉ែឪទឹកភ្នែកនឹងមកកើតជាមួយហ្មងមករករឿងយើងហ្មងចេះបានជាលោកសំដែងថាបារាបារាបារាភវៈសោតផ្លូវវិនិច្ឆ័យមាន12ផ្លូវតែកូនណាហ៊ានឈានជើងដើរទៅជាន់ផ្លូវនឹងវិនិច្ឆ័យហើយរួចផ្លូវវិនិច្ឆ័យនឹងមានផ្លូវមួយនោះគេថាអញ្ចេះកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមាតាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យញោមញាតចេះជាងអាត្មាទៀតដឹងហ៎នឹងឲ្យវិនិច្ឆ័យដោយអស់ទ្រព្យវិនិច្ឆ័យអស់យោអស់ស័កអស់មិត្តអស់សម្លាញ់កើតជំងឺវិនិច្ឆ័យទាំងសតិអារម្មណ៍ទៀតបើដូច្នេះហើយតែមិនដឹងគុណម៉ែមិនដឹងគុណឪវិនិច្ឆ័យបានថ្ងៃនេះផ្ទុយមកវិញកូនចៅគេដឹងគុណចេះល្អអាត្មាសូមសរសើរដែរញោមញោមមានកូនសត្វតែល្អល្អណា